ខ្ញុំឈ្មោះចម្រើនសុភានេះខ្ញុំឈ្មោះសម្រានសុភាហើយយើងបានរស់នៅបដិញ្ញរយៈពេលតាំងពីពួកយើងកើតខ្ញុំគឺជានិស្សិតសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈខ្ញុំបានចូលរៀនតាំងពីអាយុ12ឆ្នាំកំឡុងពេលដែលយើងបានហាត់ហ្នឹងយើងបានរត់ទៅឈានដល់ឆាកជាតិនិងអន្តរជាតិហើយយើងបានទៅចេញទៅប្រទេសជាច្រើនដូចជាប្រទេស Scotland ប្រទេសអង់គ្លេសហើយមួយរយៈខ្ញុំបានទៅប្រទេសជប៉ុនមួយទៀតបងខ្មែរពួកខ្ញុំទៅសម្ដែងអំពីអត្តសញ្ញាណជាតិដូចជាអ្នកធ្វើស្រែចម្ការរបាំខ្មែរពេលច្រើនសម្ដៅទៅការរស់នៅរបស់ប្រជាជនជីវភាពរស់នៅរបស់ប្រជាជនហើយទំនៀមទម្លាប់ហើយតែដល់ពេលនឹងខ្ញុំទៅប្រទេសគេខ្ញុំមើលឃើញគេថាឃើញគេអត់សូវហើយគេអត់សូវបង្ហាញពីការរស់នៅដោយប្រជាជនរបស់ខ្មែរគេអត់ឃើញដូចជាប្រទេសប្រេស៊ីលខ្ញុំឃើញគេធ្វើអីបច្ចុប្បន្នដូចកាលនោះគេល្បីខាងបាល់ទាត់ដល់ពេលនេះខ្ញុំទៅឃើញគេសម្ដែងខាងបាល់ទាត់នោះហ្មងហើយគេអត់យល់ពីការរស់នៅរបស់ខ្មែរបងបានទៅស្រុកគេនឹងហើយគឺសំខាន់មួយទៀតពួកយើងគិតសម័យថាចង់ផ្សព្វផ្សាយសិល្បៈវប្បធម៌យើងជូនទៅដល់ពិភពលោកប្រជាជនពិភពលោកឲ្យបានស្គាល់នៅសិល្បៈវប្បធម៌ខ្មែរមិនមែនគ្រាន់តែចង់ស្គាល់ប្រទេសប៉ុណ្ណោះទេចង់បង្ហាញនៅសិល្បៈវប្បធម៌អ្វីដែលជារបស់ខ្មែរជូនទៅដល់គេឲ្យគេបានស្គាល់បានស្គាល់ទៀតចា៎